បាទសួស្តីបងប្អូនទាំងគ្នាក្នុងវីដេអូនេះខ្ញុំបាននឹងមកធ្វើការបើកប្រអប់ motor ឆាប Makita ដែលដំណើរការដោយថ្មប្រភេទ 18V lithium ion ដែលខ្ញុំកំពុងកាន់នេះបាទចំពោះមួយប្រអប់នេះតែម្ដងគឺមានលេខកូដ DGA517Z ដែលZខាងចុងនេះបញ្ជាក់ប្រាប់ថាប្រអប់នេះមិនបានរួមបញ្ចូលជាមួយនឹងថ្មនៅឆ្នាំងសាកនៅពេលដែលបងប្អូនអ្នកគ្នាទិញទៅបាទសូមទិញថ្មនៅឆ្នាំងសាកទៅផងឬក៏បងប្អូនអ្នកគ្នាបាទមានថ្មនៅឆ្នាំងសាកប្រភេទ 18V lithium ion របស់ Makita ហើយបងប្អូនអ្នកគ្នាទិញតែតួ motor នេះមួយប្រអប់នេះទៅគឺយើងចំណេញថវិកាណាបងប្អូនអ្នកគ្នាបាទនេះគឺបាទ logo brand Makita ឈ្មោះជាភាសាអង់គ្លេស cordless angle grinder LXT បាទបញ្ជាក់ថា motor នេះប្រើថ្ម 18V BL motor បញ្ជាក់ថា motor នេះជាប្រភេទ motor មិនប្រើធ្យូង XPT បញ្ជាក់ថា motor នេះមានបច្ចេកវិទ្យាការពារសំណើមនិងធូលីណាបាទនៅផ្នែកខាងនេះគឺមានបាទគេដាក់ថាទំហំ 125 មីលីម៉ែត្រសំដៅទៅលើ motor នេះគឺយើងប្រើផ្លែឆាបផ្លែកាត់ផ្លែខាត់អីហ្នឹងគឺបាទទំហំ 125 មីលីម៉ែត្រណាបងប្អូនគ្នាបាទហើយនេះគឺបាទ variable speed គឺយើងអាចបាទស្រីលបឿនបាននេះតែនេះមានផ្លែស្រីលបឿនបាទអានេះគឺមានបាទប្រាំងអីចឹងទៅណាអូខេមាន soft start មកតាស់បាក់អប់បាទខាងក្នុងហ្នឹងគឺមានបាទនេះសភៅណែនាំពីការប្រើប្រាស់ poster ដូចជាបានធានានេះបានធានានេះបាទមានផ្លែជាប់មកជាមួយនឹងមួយស្លឹកហ្នឹងបងប្អូននេះផ្លែខាត់បាទខាត់ទៅលើ inox បាទបងប្អូននេះផ្លែហ្នឹងសម្រាប់ខាត់ inox គេដាក់សយ inox ហើយបាទលេខកូដគឺ A8 កូដ656បាទទំហំ 125 មីលីម៉ែត្រកម្រាស់ 6 លី 6 មីលីម៉ែត្រហើយនឹងបាទខាងក្នុងនេះគឺ 22.23 មីលីម៉ែត្របាទតមកទៀតខាងក្នុងនេះគឺមានដៃកាន់បាទរបស់ motor ឆាបហ្នឹងគឺនេះមានបាទ logo Makita នៅលើនឹងទៀតហ្នឹងបងប្អូនណាអូខេបាទហើយនេះគឺក្បាំងការពារបាទក្បាំងការពារនេះគឺអូតូបិទបើកហ្នឹងណាយើង lock វាបាទអូខេបាទនៅផ្នែកខាងនេះគឺមាន sticker បាទ Makita 125 មីលីម៉ែត្រ DGA 417ណា18 មីលីម៉ែត្រចំនួនជុំគឺ 8500 ជុំក្នុង1នាទី variable speed និង soft start ណាអូខេនេះដាក់ថាមានប្រាំងនេះ brake នេះគឺប្រាំងសម្រាប់ទៅលើ motor នេះគឺមានប្រាំងនៅពេលដែលយើងប្រឡែងកុងតាក់ពប់មកគឺវាធ្វើការផ្ដាច់បានលឿនបំផុតហើយនេះគឺបាទ BL motor បញ្ជាក់ប្រាប់ថា motor នេះជាប្រភេទ motor មិនប្រើធ្យូងពាក្យពេញរបស់វាគឺ brushless motor ណាបងប្អូនអរគ្នាអត់ចំណាយលុយទៅលើការដោះដូរធ្យូងប្រើទៅអត់សូវឡើងកម្ដៅដោយប្រភេទប្រើធ្យូងបាទប្រើទៅអត់សូវមានបាទបែបការភ្លើងអញ្ចឹងទៅណាបងប្អូនអរគ្នាគឺយើងនិយាយអាចបានថាធន់ជាងប្រភេទ motor ប្រើធ្យូងបាទ logo Makita ផុសនៅហ្នឹងនេះបាទអូខេបាទកុងតាក់របស់វាជាប្រភេទកុងតាក់ពុះនេះកែកុងតាក់ពុះបាទតោះតែយើងបាទកលៀសមួយមកបាទយើងសកត់ចេះបានណាអូខេបើយើងសកត់ឆៅតែម្ដងអត់បានទេបាទកលៀសអូខេខាងលើគឺមានប៊ូតុងបាទ lock សម្រាប់ធ្វើការដោះដូរផ្លែបាទអូខេផ្នែកខាងនេះគឺមានបាទសំណាញ់សម្រាប់ទប់ធូលីសំណាញ់នេះយើងអាចដោះគូសបានបាទដូចគ្នាហើយនេះកន្លែងស្រែលបឿនបាទលេខ1លេខ2លេខ3លេខ4លេខ5ចឹងមកណាកន្លែងនេះគឺមានបាទគឺមានមុខងារបាទអូតូរបស់វានៅពេលដែលជួបឧបសគ្គគឺវាប្រឹងឲ្យយើងបាទលោតភ្លើងពណ៌បៃតងទៅនេះគឺបាទភ្លើងបញ្ជាក់ពីថាមពលថ្មឥឡូវខ្ញុំធ្វើការដាក់ថ្មចូលនេះបាទកន្លែងជើងថ្មរបស់វាចំណាក់ថ្មចូលមកបាទហើយនេះគេរឹតណែនហើយបាទអូផ្លិចបច្ចេកទេសអត់គឺមានបាទសោបងប្អូនគ្នាសោដដូវផ្លែនេះចំនួនមួយដែរណាអូខេបាទជាមួយខ្ញុំបង្ហាញពីប្រាំងថាវាលឿនឈប់លឿនបែបណាណាជាមួយខ្ញុំចុចកុងតាក់អូខេគឺឈប់លឿននេះបាទអញ្ចឹងនៅពេលដែលមានប្រាំងគឺអត្ថប្រយោជន៍បែបហ្នឹងនៅពេលដែលឈប់លឿនការងារយើងក៏លឿនដែរបងប្អូនអរគ្នាធ្លាប់ប្រើបាទ motor ប្រើខ្សែជាមួយនឹងបាទភ្លើង220យើងហ្នឹងនៅពេលដែលយើងបាទបិទកុងតាក់ហើយគឺវានៅតែវិលបាទល្មមតែឈប់គឺយូរដែរណាអញ្ចឹងវាធ្វើឲ្យយើងខាត់បង់ពេលវេលាវាសាំចិត្តណាគេហៅសាំចិត្តណាអូខេ
ចឹងខ្ញុំសេរីលេខ1រហូតដល់លេខ5បាទល្បឿនរបស់វាឥឡូវខ្ញុំដាក់លេខ1បាទលេខ2លេខ3លេខ4លេខ5បាទអញ្ចឹងបាទលេខនីមួយៗគឺបាទគឺវាមានបាទចំនួនជុំរបស់វាជាក់លាក់តាមហ្នឹងនេះបាទនេះចំនួនជុំលេខ1លេខ2លេខ3ចឹងមកណាបងប្អូនគ្នាលេខ4លេខ5ចឹងមកណាអូខេបាទអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាបាទមានចំណាប់អារម្មណ៍ចង់ទិញទៅប្រើប្រាស់បាទម៉ូទ័រមួយហ្នឹងនេះបងប្អូនអ្នកគ្នាណាម៉ូទ័រឆាបដែលមានទំហំផ្លែបាទ125មីលីម៉ែត្រដំណើរការដោយថ្មប្រភេទ18បាទ18វ៉ុលហើយជាពេលកងតាក់ពោះបងប្អូនអ្នកគ្នាណាបាទអញ្ចឹងសម្រាប់ធ្វើការកាត់ការឆាបការអីផ្សេងៗគឺងាយស្រួលនៅពេលដែលមានកន្លែងសេរីល្បឿនអញ្ចឹងណាបាទនៅកន្លែងសេរីល្បឿនគឺងាយស្រួលបាទអញ្ចឹងបាទខ្ញុំមានតែប៉ុណ្្នឹងសម្រាប់វីដេអូបើកប្រអប់ដូចជា review បងប្អូនអ្នកគ្នាចង់ទិញយកប្រើប្រាស់បងប្អូនអ្នកគ្នាអាច comment នៅខាងក្រោមវីដេអូបាទក៏ដូចជាតាក់ទងលេខទូរស័ព្ទរបស់ខ្ញុំបាទតើសេជាមួយនឹងបាទវីដេអូ description ហ្នឹងណាបាទអរគុណច្រើនបងប្អូនអ្នកគ្នាបាយបាយ